ងធ្លុះធ្លាយប៉ុន្តែជីវិតនៅរស់ជាមនុស្សដែលគេបងបងប៉ុន្តែខំរស់មិនស្លាប់ដឹកឃើញរឿងអើយទើបមកសួរឲ្យខ្ញុំប្រាប់ពេលមុនមកក៏មិនស្ដាប់ពេលនេះចង់ស្ដាប់ធ្វើអីហើយហើយមកបាត់ឡងមកព្រួយភ័យខ្ញុំគ្មានកើតអីដូចបានឃើញក្នុងពេលនេះឈឺចាប់ក៏នៅរស់បានខ្ញុំមិនសូវសង្ឃឹមក៏មុខនៃចេះញញឹមមិនសូវកំដរជីវីខ្ញុំជាប៉ុណ្ណាខ្ញុំក៏សេចចាំច្បាស់គឺជាលើពីថ្ងៃរៀងហើយជាខ្លាំងណាស់ពេលយប់តែឈប់ព័លទៅបេងដូងនៅដើមមិនឈប់រូបអ្នកកំពុងរលប់ហើយខ្ញុំកំឈប់ឈឺចាប់ពិតវិហងហើយមិនបាច់ឡងមកព្រួយភ័យខ្ញុំគ្មានកើតអីដូចបានឃើញក្នុងពេលនេះឈឺចាប់ក៏នៅរស់បានទោះមិនសូវសង្ឃឹមក៏មុខនៅចេះញញឹមនៅសល់កំដរជីវីឈឺចាប់ក៏នៅរស់បានមិនមានដំណាក់ទីពីរខ្លាចត្រូវឈឺចាប់លើនេះវាឈឺពេលដងដង្ហើមឈឺចាប់ក៏នៅរស់បានឈឺចាប់ក៏នៅជាលើនេះវាឈឺ